ចាប់ពីថ្ងៃទី29ខែមីនាដល់ថ្ងៃទី1ខែមេសាឆ្នាំ2023ក្រមប៉ាល់ទេសជំនឿជាតិកម្ពុជានឹងធ្វើការប្រកួតមិត្តភាពអន្តរជាតិពីរប្រគួនដើម្បីត្រៀមខ្លួននិងកំដៅសាច់ដុំសម្រាប់កីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នៅប្រទេសកម្ពុជាការប្រកួតមិត្តភាពអន្តរជាតិនេះធ្វើឡើងនៅប្រទេសម៉ាឡេស៊ីហើយមានក្រុមភ្នียวសង្ហបូរីនិងកម្ពុជានេះជាប្រតិការប្រកួតមិត្តភាពកំដៅសាច់ដុំនិងត្រៀមខ្លួនរបស់ក្រមជំនឿទាំងបី ដែលនឹងត្រូវប្រកួតក្នុងកីឡាស៊ីហ្គេមលើកទី32ន IA ខែឧសភាដូចគ្នាបើមើលប្រវត្តិក្រុមបាល់ទេចម្រើសជាតិទាំងបីក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមក្រុមម៉ាឡេស៊ីធ្វើបានល្អជាងគេហើយបានឡើងទៅដល់វគ្គបដិប្រធានកាលពីឆ្នាំ2001បានប៉ះបានចាញ់ចម្រើសជាតិថៃ3ទល់នឹង0ហើយទទួលបានមេដាយប្រាក់ហើយក៏ជាការឈ្នះមេដាយដំបូងរបស់ខ្លួន ចម្ពោះក្រមសង្ឃបារីធ្លាប់ឈ្នះមេដាយសម្ម្រិត២ដងនៅឆ្នាំ1983និងឆ្នាំ1985គណៈដឹកកម្ពុជាទើបនឹងឈ្នះមេដាយសម្ម្រិតលើកដំបូងកាលពីស៊ីហ្គេមចុងក្រោយឆ្នាំ2022នៅប្រទេសវៀតណាម ដូចនេះក្រុមទាំង3មានគុណភាពនិងបច្ចេកទេសមិនលើសខ្វះគ្នាប្រហែលឡើយទោះបីជាយ៉ាងណាក្រុមកម្ពុជាត្រូវបានគេមើលឃើញមានការអភិវឌ្ឍគួរឲ្យចាប់អារម្មណ៍នៅប្រហែលឆ្នាំចុងក្រោយនេះរហូតបង្កើតកំណត់ត្រាឈ្នះចម្រើសជាតិថៃនិងមេដាយជាលើកដំបូងស្របពេលក្រុមម៉ាឡេស៊ីនិងក្រុមសិង្ហបុរីមិនបានឡើងទៅដល់វគ្គ4ក្រុមចុងក្រោយទេគឺចាប់តាំងពីឆ្នាំ2003មក